ព្រមិត្តទូតសិកជនជាទីគោរពនិងជាទីមេត្រីគោងាប់ចំនួន4ក្បាលរបស់ប្រជាពលរដ្ឋក្នុងឃុំមលូព្រៃ2ស្រុកឆែបត្រូវបានជំនាញរកឃើញថាដោយសារដាក់បំពុលសម្លាប់សត្វកុកនិងសត្វត្រីមានករណីពលគោងាប់អស់ចំនួន4ក្បាលរបស់ប្រជាពលរដ្ឋចំនួន3គ្រួសារនៅចំណុចស្រះទឹកមួយកន្លែងនៅក្បែរភូមិប្រះក្អកឃុំមលូព្រៃ2ស្រុកឆែបដោយសារប្រជាពលរដ្ឋខ្វះការយល់ដឹងពីបញ្ហាគ្រោះថ្នាក់ដល់សត្វពាហនៈបានយកថ្នាំពុលទៅបាញ់ចូលក្នុងស្រះដើម្បីបំពុលត្រីនិងចាប់សត្វកុកយោងតាមការស៊ើបអង្កេតយ៉ាងយកចិត្តទុកដាក់របស់ក្រុមចម្រុះស្រុកឆែបបានបញ្ជាក់ថាគោងាប់ចំនួន4ក្បាលខាងលើពិតជាពុលថ្នាំសម្រាប់សត្វពិតមែនលោកសុកសាន្តរាអភិបាលស្រុកឆែបដោយមានបញ្ជាផ្ទាល់ពីឯកឧត្តមអ៊ុនចិន្តាអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារចុះទៅផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នចំពោះសត្វពាហនៈកុំឲ្យទៅផឹកទឹកនៅចំណុចខាងលើលោកសុកសាន្តរាបានឲ្យដឹងថាករណីនេះការបង្កើតពីអតីតមុនគឺមានករណីស្លាប់គោមែនបាទស្លាប់គោមែនគឺហេតុផលដែលបានព័ត៌មានពីការស្រាវជ្រាវការពេលដែលខ្ញុំបានទទួលព័ត៌មានពីមូលដ្ឋានគឺមេភូមិនិងមេឃុំបានរាយការណ៍ឲ្យភ្លាមគឺខ្ញុំបានពជាឲ្យការិយាល័យកសិកម្មស្រុកជាពិសេសគឺផ្នែកបសុគឺឲ្យគាត់មកពិនិត្យនិងស្រាវជ្រាវជាមួយនឹងសមត្ថកិច្ចប៉ូលីស PM បានឲ្យចុះមកអង្កេតត្រួតពិនិត្យស្រាវជ្រាវមើលករណីនេះតើវាយ៉ាងម៉េចជាលទ្ធផលគឺយើងឃើញថាករណីនេះគឺមានចំណុចមួយដែលយើងគួរកត់សម្គាល់គឺឃើញថាកន្លែងដែលកើតហេតុនៅក្នុងទឹកដែលកក់សល់ពីខែវស្សាដូចជាអូបាទហើយនឹងកន្លែងដែលក្បែរផ្លូវដែលយើងជីកយកដីធ្វើផ្លូវហើយហ្នឹងគឺមានបងប្អូនមួយចំនួនដែលគាត់គិតអត់ដល់អំពីហានិភ័យអំពីគ្រោះថ្នាក់ទៅដល់អ្នកដតីដោយសារគាត់ចង់យកសัตว์បាទយកសัตว์ចឹងគាត់មានថ្នាំបំពុលហ្នឹងអាថ្នាំបំពុលថ្នាំបាញ់សัตว์បាញ់អីហ្នឹងអាថ្នាំបាញ់សัตว์ល្អិតហ្នឹងគាត់យកទៅបាញ់ក្នុងទឹកដើម្បីឲ្យកុកឬក៏សัตว์អីផឹកទឹកហ្នឹងចុះផឹកទឹកទៅគឺស្លាប់តែគាត់បានគិតថាអាថ្នាំពុលហ្នឹងមិនមែនពុលតែកុកឯណាពាក្យថាសัตว์វាបានដល់សត្វគោសត្វក្របីមនុស្សក៏សัตว์ដែរសัตว์មនុស្សក៏អត់រស់ដែរការបំផឹកអញ្ចឹងអាការធ្វើប្រហែសការគិតខ្លីរបស់គាត់បាទការគិតខ្លីរបស់គាត់ធ្វើឲ្យប៉ះពាល់ទៅដល់បងប្អូនប៉ុន្តែអ្វីដែលការឡើងហើយក្រុមបញ្ជារបស់យកចិត្តទុកដាក់របស់ឯកឧត្តមអភិបាលខេត្តឯកឧត្តមអ៊ុនចិន្តាបានបញ្ជាមកផ្ទាល់ហើយឯកឧត្តមបានមានការគិតបារម្ភក្នុងការងារនេះគឺបានបញ្ជាឲ្យអាជ្ញាធរដូចជាខ្ញុំក្នុងនាមគណៈអភិបាលស្រុកឆែបហើយនិងមេឃុំមេភូមិធ្វើម៉េចឲ្យមកសពឆាយជូនបងប្អូនយើងហើយនឹងស្រាវជ្រាវយកជនទុច្ចរិតដែលបានប្រព្រឹត្តនេះទៅផ្ដន្ទាទោសទៅតាមច្បាប់បាទ